វត្តមានកាប់ Keep Coast កន្ត្រៃបោអ៊ីសឡង់ទួលនីវីមក4និងទួលលវិសំប៉ែតដង្កាប់កាត់បន្ទាត់ដែកនិងបិចភ្លើងសម្ភារៈមានខ្សែចម្លង 0.75 មីលីម៉ែត្រការ៉េនិងកោសបាទបរិខាមានឌីជីតើ MCCB 3 ប៉ូល1បាទកុងតាក់ទ័រ3ប៉ូល2ឌីជីតើ MCB 2ប៉ូល1បាទអ៊ីនវេកទ័រ DC 1រលេជំនួយ DC 2គ្រាប់បាទធម្មា DC 2គ្រាប់រលេកម្ដៅចំនួន1បាទសញ្ញាចំនួន4គ្រាប់ប៊ូតុង3គ្រាប់ស្លេកទ័រស្វីត1ម៉ូទ័រ3ផាស1គ្រឿងសូមអរគុណវត្តយើងត្រូវប្រុងប្រយ័ត្នត្រូវពាក់មួកបាទមានស្រោមដៃពាក់អនុវត្តនិងស្បែកជើងសុវត្ថិភាពទី2មិនត្រូវប៉ះពាល់ប្រភពធម្មពលក្នុងការអនុវត្តទី3មិនត្រូវភ្ជាប់ប្រភពដោយគ្មានការអនុញ្ញាតពីគ្រូឡើយ